មានសូមសម្រេចនិព្វានហងមយ៉ាងផន្ទេអ៊ិមេចតារោសច្ឆេថ្វាសង្ឃសាទេមៈសាធុ ត ធន្ នេះ ទេ គឺថ្ងៃអាទិត្យថ្ងៃអាទិត្យ12រោចខែចេសឆ្នាំម្សាញ់ពុទ្ធសករាជ អ៊ិមេចតារោ 2569ត្រង់ថ្ងៃទី សច្ឆេថ្វា 22ខែមិថុនាខែកុម្ភៈឆ្នាំ2025 អមហាកាំង ចឹងថ្ងៃនេះគឺញាតិញោម ទីខ ក៏ រតាំង ញោមអបាសិកាបាល់មុំព្រមទាំងលោកយាយលោកតាញាតិញោមនៅបានអញ្ជើញមក ហេ ពី តា ខាង យៈ ស្រុកត្រែមបាល់ណាស្រុ សុ កត្រែមបាល់ ខា ខេត្តកោះកុង យៈ ណាអញ្ជើញមកវត្តតាំង ទុ យ៉ តិយាម ភូមិ ពេ ប្រមោយស្រុកវែវែនខេត្តពោធិ៍សាត់ក៏ តតិយាមពេ គឺបាន មកពិតប្រសងដ៏ចម្រើនណាយ ប្រកេននៅតយទានចិន យើងខ្ញុំទាំងអស់គ្នា ទានឆ្នាំព្រះវស្សាណាព្រម មក ទាំង អំពីស្រែ បរិ បា ក្ខារ ល ព្រមទាំងអស់នេះណា បាននាំមកនៅទានចំណាំព្រះវស្សាព្រមទាំងអង្គព្រមទាំងបច្ច័យ4និងបច្ច័យកសាងព្រមទាំងគ្រឿងបរិក្ខារទាំងអស់មកប្រគេនព្រះសង្ឃនៅវត្តតាំងយ៉សូមព្រះសង្ឃមេត្តាទទួលយកនៅគ្រឿងបរិក្ខារទាំងអស់នេះដើម្បីសេចក្តីចម្រើនដើម្បីជាប្រយោជន៍ដើម្បីសេចក្តីសុខគ្រប់ប្រការបានដល់បុព្វការីជន មានមេត្តាបិតាជីដូនជីតាញាតិកាទាំង7សណានស្លាប់យូរហើយក្តីថ្មីថ្មីក្តីក្នុងសង្សារវដ្តក្តីសូមពពួកញាតិនៃយើងខ្ញុំបាននៅសេចក្តីសុខចោបានដល់យើងខ្ញុំជាម្ចាស់ទានទាំងអស់គ្នាសូមអនុមោទនាចឹងប្រគេនព្រះអង្គចាស់ចាំខ្ញុំអរតនាព្រះអង្គសូមមុនតាម ខ្ញុំ ក្រោយ ខ្ញុំលើកខ្ញុំលើកហ្នឹង កូនកូនកែ តោតោតោយាយយាយចា នមោទនាសូមសុខចម្រើនតាយូរអង្វែងទុកទោសចម្បែងកុំកើតមានឡើយ សាធុសាធុសាធុ។